សេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែកក្កដាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាបន្តទទួលឥទ្ធិពលពីចរឡងព្យុះទី4ឈ្មោះតាលីមនិងខ្យល់មូសុងនៃដីក្នុងកម្រិតពីមធ្យមទៅបង្គួរដោយឡែកក្នុងមហាសមុទ្រប៉ាស៊ីហ្វិកភាគខាងកើតប្រទេសហ្វីលីពីនសម្ពាធទាបសកម្មមួយនិងអាចវិវត្តជាព្យុះថ្មីមួយទៀតពេលចូលមកដល់ភាគខាងជើងប្រទេសហ្វីលីពីនលក្ខណៈទាំងនេះនឹងធ្វើឲ្យ1. តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបអបរមាមាន2 23ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមាន2 30ដល់32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមនិងបង្គួរដោយផ្នែកលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់2តំបន់ខ្ពង់រាបសីតុណ្ហភាពអបអបរមាមាន2 22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមាន2 29ដល់31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសីតុណ្ហភាពអបអបរមាមាន2 24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមាន2 32ដល់34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីបង្គួរទៅច្រើនលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រនឹងមានខ្យល់បោកបក់ខ្លាំងព្រមទាំងរលកសមុទ្រមានកម្ពស់ខ្ពស់អាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី18ខែកក្កដាឆ្នាំ2023